ស្រីប្រមិច្ចទីមត្រីអនសេឆ្នោះបានវិលមកជួបប្រមិសាជាថ្មីទៀតហើយជាមួយនឹងប្រមិសសិល្បៈដោយប្រមិននេះលើកឡើងពីនាងខ្ញុំផ្ដាំទៅអ្នកស្រីឃ្លៀនតនហាថាអ្នកសិល្បៈមិនមែនជាស្រីលោកខ្លួនខណៈដែលមហាជនបានដឹងអំពីកំណត់ហេតុរបស់លោកអញ្ញាហេងសៀថាធ្លាប់មានទំនាក់ទំនងស៊ីនំឲ្យលុយចំពោះតារាម៉ូដែលម្នាក់ចំនួន3ដងស៊ីឲ្យលុយតែនោះជាអ្វីទៅតារាកំ្លែងអ្នកនាងស្រីសកណ្ដា ហៅនាងខ្ញុំដោយមើលឃើញនៅទង្វើអសិលធម៌មួយចំនួនពីសំណាក់បុគ្គលស្រីឃ្លៀនតនហាដែលតែងតែបំពេញកិត្តិយសរបស់នារីភេទឬអ្នកសិល្បៈនោះនាងបានបញ្ជាក់ថាអ្នកសិល្បៈមិនមែនជាស្រីលោកខ្លួននោះទេតារាកំ្លែងសម្ដីចាក់ទឹកមិនលិចនោះគឺនាងស្រីសកណ្ដាហៅខ្ញុំបានលើកឡើងថាអ្នកសិល្បៈមិនមែនជាស្រីលោកខ្លួននោះទេសូមជ្រាបអស់លោកអ្នកមានឬអ្នកស្រីឃ្លៀនតនហាមួយចំនួនតូចអើយសូមកុំប្រមាថនឹង វាតម្លៃលើការតបតែងខ្លួននិងសម្ដីការនិយាយរបស់អ្នកសិល្បៈពេកអ្នកនាងខ្ញុំបន្តថាជួនកាលឃើញគ្នាស្លៀកពាក់ស៊ីស៊ីក៏គិតថាគ្នាឲ្យដៃឃើញគ្នានិយាយលេងសើចជាមួយ ក៏គិតថាគ្នាឲ្យដៃអ្នកសិល្បៈគឺត្រូវមានទម្រង់ការស្លៀកពាក់សម្ដីសំដៅនិយាយស្ដីតែមិនមែនជាស្រីសោភានីខាងណាស់ស្អប់ណាស់មានរឿងចង់និយាយជាច្រើនតែនិយាយមិនអស់ពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរបើយើងក្រឡេកទៅមើលសំណេររបស់លោកអញ្ញាហេងសៀបានសរសេរថាគាត់មានទំនាក់ទំនង ជាមួយនឹងកញ្ញាពេជ្ររីតាដែលជាតារាម៉ូដែលគាត់ស៊ីនំឲ្យលុយចំនួន3ដងរួចមកហើយតែទោះយ៉ាងណាពេលនេះខាងតុលាការនិងក្រុមមេធាវីកំពុងស្វែងរកការពិតនៅឡើយដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រិមត្តចុច Subscribe ឬជាវនិងរូបបណ្ដឹងអរគុណសូមជម្រាបលា